record នេះយើងប្រែថាលិខិតកោតទោសបងប្អូនដឹងពីលិខិតកោតទោសហើយគឺជាលិខិតមួយដែលបង្ហាញអំពីនិតនភាពឬក៏បង្ហាញអំពីជនដែលគ្មានដែលមានពិរុទ្ធភាពឬក៏គ្មានពិរុទ្ធភាពអូខេសួស្តីបងប្អូនប្រិមិត្តរៀននៅភាសាអង់គ្លេសបាទបងប្អូនឃើញសំណេរហើយគឺនិយាយពាក់ព័ន្ធជាមួយនឹងលិខិតបែបបទរដ្ឋបាលក្នុងភាសាអង់គ្លេសបាទអញ្ចឹងជាលិខិតមួយដែលពាក់ព័ន្ធជាមួយនឹងការដែលយើងយកពាក្យទាំងអស់ហ្នឹងទៅប្រើប្រាស់ក្នុងទម្រង់ក្នុងក្របខ័ណ្ឌបែបបទរដ្ឋបាលដែលបងប្អូនគួរចេះដោយពាក្យ criminal record នេះគឺជាលិខិតកោតទោសណាបងប្អូន criminal record លិខិតកោតទោសតើក្នុងក្របខ័ណ្ឌនៃការប្រើប្រាស់ពាក្យទាំងអស់នេះគឺប្រើក្នុងក្របខ័ណ្ឌឬក៏បែបបទរដ្ឋបាលបែបណាអូខេតោះឥឡូវបងប្អូនមកចូលតែម្ដងបាទអូខេអញ្ចឹងដោយពាក្យទី1គឺ birth certificate ណា birth certificate នេះយើងប្រែថាបាទសម្បត្តិកំណើតបងប្អូនដឹងហើយសម្បត្តិកំណើតគេប្រើក្នុងលក្ខខណ្ឌក្នុងក្របខ័ណ្ឌបែបយ៉ាងម៉េចកាលណាគេនិយាយពីសម្បត្តិកំណើតគេសំដៅទៅលើលិខិតបែបបទរដ្ឋបាលលិខិតស្នាមដែលចេញដោយមន្ត្រីអត្រានុកូលដ្ឋានក្នុងគោលបំណងមួយក្រោយអំពីកូនដែលបានប្រសូតចេញពីគភ៌ម្ដាយចន្លោះណាចាប់ពី30ថ្ងៃណាចន្លោះពី30ថ្ងៃចាប់ពីពេលប្រសូតរហូតដល់30ថ្ងៃហ្នឹងក្នុងអំឡុងពេលណាមួយដែលកូននឹងឯងប្រសូតហើយឪពុកម្ដាយទៅធ្វើសម្បត្តិកំណើតឲ្យហ្នឹងគេឲ្យឈ្មោះថាសម្បត្តិកំណើតក្នុងអំឡុងពេល30ថ្ងៃក្រោយអំពីការប្រសូតណាចឹង certificate birth certificate ហ្នឹងគឺភាសាឧទាហរណ៍ថា does your baby have the birth certificate yet does your baby have the birth certificate yet មានន័យថាតើ baby របស់អ្នកឯងហ្នឹងគឺមាននៅសម្បត្តិកំណើតហើយនៅណា does your baby have the certificate yet តើ baby កូនរបស់អ្នកឯងហ្នឹងមានសម្បត្តិកំណើតហើយនៅអញ្ចឹងពាក្យ birth certificate ប្រែថាសម្បត្តិកំណើតបាទclear បន្តមកទៀតបងប្អូនបាទ clear បន្តមកទៀតគឺពាក្យ certificate birth មិន birth certificate យើងប្រែថាសម្បត្តិកំណើតដល់ពេល clear ទី2គឺ certificate birth យើងប្រែថាសម្បត្តិបញ្ជាក់កំណើតណា certificate birth ប្រែថាសម្បត្តិបញ្ជាក់កំណើតសម្បត្តិបញ្ជាក់កំណើតហ្នឹងគេនិយាយពាក់ព័ន្ធជាមួយនឹងលិខិតទាំងឡាយណាដែលនិយាយក្រោយអំពីកូននឹងឯងប្រសូតណាមានន័យថាកូននឹងឯងប្រសូតលើសពី30ថ្ងៃឡើងទៅនៅពេលដែលឪពុកម្ដាយយកកូននឹងឯងទៅធ្វើសម្បត្តិកំណើតនៅឯមន្ត្រីអត្រានុកូលដ្ឋានអញ្ចឹងសម្បត្តិកំណើតហ្នឹងគឺគេឲ្យឈ្មោះថាសម្បត្តិបញ្ជាក់កំណើតសម្បត្តិបញ្ជាក់កំណើតគឺសំដៅទៅលើសម្បត្តិដែលបញ្ជាក់អំពីកូននឹងឯងបានកើតលើសពី30ថ្ងៃណាចាប់ពី30ថ្ងៃឡើងទៅក៏ឲ្យឈ្មោះថាសម្បត្តិបញ្ជាក់កំណើតអញ្ចឹងភាសាអង់គ្លេសគឺគេប្រើពាក្យ certificate birth ណាបងប្អូនបាទ certificate birth ឧទាហរណ៍ your កន្លែងនេះបងប្អូនដូរបន្តិចដោយសារខ្ញុំអត់បានប្រាក់បានដូរឲ្យអញ្ចឹងឧទាហរណ៍ថា your certificate birth is an official document which gives detail of your birth ណា your certificate birth is official document which gives detail of your birth មានន័យថាម៉េចបងប្អូនបាទសម្បត្តិបញ្ជាក់កំណើតរបស់អ្នកគឺជាឯកសារផ្លូវការមួយណា is official document គឺជាឯកសារមួយដែល gives detail ដែលពិពណ៌នាឬក៏ផ្ដល់អំពីព័ត៌មានលម្អិត of your birth ណាអំពីកំណើតរបស់អ្នកអានឹងគេឲ្យឈ្មោះថាសម្បត្តិបញ្ជាក់កំណើតដែលភាសាអង់គ្លេសគេប្រើពាក្យ certificate birth ណា clear បន្តមកទៀតបងប្អូនបាទ clear បន្តមកទៀតគឺគេប្រើពាក្យថា copy of certificate birth ណា copy of certificate birth copy of certificate birth ហ្នឹងគឺយើងបកថាសេចក្តីចម្លងសម្បត្តិបញ្ជាក់កំណើតសេចក្តីចម្លងសម្បត្តិបញ្ជាក់កំណើតនេះវាស្ថិតនៅក្នុងចង្កោមនៃសម្បត្តិបញ្ជាក់កំណើតដែរក៏ប៉ុន្តែ copy of certificate birth នេះគេសំដៅទៅលើលិខិតបញ្ជាក់កំណើតសេចក្តីចម្លងបញ្ជាក់កំណើតនៅពេលដែលឧបមាថាគាត់បាត់សម្បត្តិកំណើតដើមឬក៏បាត់សេចក្តីបញ្ជាក់សម្បត្តិកំណើតគាត់បាត់ចឹងទៅគាត់អត់ទាន់
មានសម្បត្តិកំណើតសម្រាប់យកទៅប្រើប្រាស់ជាផ្លូវការអញ្ចឹងគាត់អាចស្នើសុំទៅអាជ្ញាធរមូលដ្ឋានដែលជាមន្ត្រីអត្រានុកូលដ្ឋានហ្នឹងគឺឲ្យធ្វើនៅសេចក្តីចម្លងសម្បត្តិបញ្ជាកំណើតហ្នឹងអញ្ចឹងភាសាអង់គ្លេសគឺប្រើពាក្យថា copy of certificate birth បាទអញ្ចឹងឧទាហរណ៍ថា I haven't registered the birth certificate yet so I will have to re-register the copy of certificate birth មានន័យថាម៉េចបងប្អូនបាទមានន័យថាខ្ញុំអត់ទាន់បានធ្វើសម្បត្តិកំណើតនៅឡើយទេដូច្នេះខ្ញុំនឹងត្រូវណាធ្វើឡើងវិញនៅសេចក្តីចម្លងសម្បត្តិបញ្ជាកំណើតសំដៅទៅលើគាត់អត់ទាន់ធ្វើឲ្យគាត់បាត់អីចឹងណាបងប្អូនបាទអូខេ clear បន្តមកទៀតគឺពាក្យ marriage certificate ណា marriage certificate marriage certificate នេះគេសំដៅទៅលើសម្បត្តិអាពាហ៍ពិពាហ៍ណា marriage certificate សម្បត្តិអាពាហ៍ពិពាហ៍ចឹងឧទាហរណ៍ថា a marriage certificate is an official statement that two people are married ណា a marriage certificate is an official statement that two people are married មានន័យថាសម្បត្តិអាពាហ៍ពិពាហ៍ marriage certificate សម្បត្តិអាពាហ៍ពិពាហ៍គឺជាសេចក្តីថ្លែងការណ៍ជាផ្លូវការមួយឬក៏ការបង្ហាញឆន្ទៈណាយល់ព្រមជាផ្លូវការមួយដែលមនុស្សពីរនាក់អាមេរិកដែលមនុស្សពីរនាក់ហ្នឹងគឺរៀបការនៅតាមជនបទខ្លះការនិយាយពីសម្បត្តិអាពាហ៍ពិពាហ៍គាត់ស្ដាប់អត់បាននិយាយសម្បត្តិអេតាស៊ីវិលគាត់ស្ដាប់បានវិញពាក្យហ្នឹងពាក្យកម្ចីពីបរទេសណាអញ្ចឹងសម្បត្តិអាពាហ៍ពិពាហ៍ក្តីសម្បត្តិអេតាស៊ីវិលហ្នឹងគឺជាសម្បត្តិមួយដែលបញ្ជាក់អំពីភាពស្របច្បាប់រវាងសហព័ន្ធណារវាងប្តីនិងប្រពន្ធដែលគាត់បានរៀបអាពាហ៍ពិពាហ៍គាត់បានចុះសម្បត្តិអេតាស៊ីវិលនេះសម្បត្តិអេតាស៊ីវិលនេះគឺនៅពេលដែលបរិសុទ្ធនិងស្ត្រីគាត់ឯកភាពគ្នាគាត់ព្រមព្រៀងគ្នាក្នុងការយកគ្នាជាគូស្វាមីគាត់អាចទៅចុះសម្បត្តិហ្នឹងគឺនៅមន្ត្រីអត្រានុកូលដ្ឋាននៅភូមិឃុំណានៅឃុំសង្កាត់ណាអញ្ចឹងគឺនៅពេលដែលគាត់ចុះហ្នឹងគឺគាត់ខ្លាយទៅជាប្តីឬក៏ប្រពន្ធស្របច្បាប់ហើយទោះបីគាត់អត់បានការតាមប្រពៃនេះក៏ដោយនៅពេលដែលគាត់ទៅចុះសម្បត្តិអេតាស៊ីវិលហ្នឹងគឺគាត់ខ្លាយទៅជាប្តីឬក៏ប្រពន្ធស្របច្បាប់ទទួលស្គាល់ណាបាទ clear បន្តមកទៀតគឺពាក្យ certificate of death ណា certificate of death certificate of death ហ្នឹងគេប្រែថាបាទសម្បត្តិមរណភាពណាមរណភាពនេះបងប្អូនសិស្សអត់ចាំបាច់ប្រើយុគលៈបន្ទុឬក៏សញ្ញាចុច2ទេដោយសារវាជាប្រភេទនៃសមាសនាមអញ្ចឹងកាលណានិយាយពីសមាសនាមគឺមានន័យថានាម2ដែលផ្គុំចូលគ្នាអញ្ចឹងកាលណានាម2ដែលផ្គុំចូលគ្នាហើយពាក្យទាំងអស់ហ្នឹងវាคล้ายទៅជាស័ព្ទតែមួយឯងពាក្យតែមួយអញ្ចឹងពាក្យតែមួយហ្នឹងអត់អាចបំបែកដាក់យុគលៈបន្ទុតែបើពាក្យហ្នឹងនៅតែឯងណាពាក្យហ្នឹងនៅតែឯងដូច្នេះគេត្រូវប្រើយុគលៈបន្ទុណាអញ្ចឹងសម្បត្តិមរណភាព certificate of death ណាឧទាហរណ៍ថា my mother passed away for almost 5 years ago but I haven't registered the certificate of death yet ណា my mother passed away for almost 5 years ago but I haven't registered the certificate of death yetមានន័យថាម៉េចបងប្អូនបាទមានន័យថាម្ដាយរបស់ខ្ញុំហ្នឹងគឺ pass away បានចែកឋានទៅកាន់បរលោកហ្នឹង for almost 5 years ago គឺអស់រយៈពេល75ឆ្នាំកន្លងទៅហើយ but I haven't registered ប៉ុន្តែខ្ញុំហ្នឹងគឺអត់ទាន់បានធ្វើណា the certificate of death នៅសម្បត្តិមរណភាពនៅឡើយទេបាទអញ្ចឹងជារឿងតាមពិតត្រូវនៅពេលដែលមានសាច់ញាតិជាឪពុកជាម្ដាយឬក៏អ្នកណាដែលគាត់ស្លាប់ទៅម្លងពេលនេះយើងអាចធ្វើសម្បត្តិមរណភាពដើម្បីបញ្ជាក់ពីព្រោះវាមានអត្ថប្រយោជន៍សម្រាប់ពាក់ព័ន្ធទៅនឹងការដែលបែងចែកមរតកអាហ្នឹងគឺពាក់ព័ន្ធជាមួយនឹង certificate of death ណាបងប្អូនបាទ clear បន្តមកទៀតគឺប្រើពាក្យ family record book ណា family record book family record book ហ្នឹងគឺយើងប្រែថាសិភៅគ្រួសារបងប្អូនដឹងហើយតាកាលណាគេនិយាយអំពីសិភៅគ្រួសារគឺជាសិភៅដែលផ្ទុកទិន្នន័យអំពីសមាជិកភាពក្នុងគ្រួសារបង្ហាញអំពីនរណាជាឪពុកនរណាជាម្ដាយន
ណាជាកូនមានកូនប្រមាណអ្នកអាហ្នឹងគឺជាសភៅគ្រួសារយើងពាក្យពេញមកវាគឺ family record book យើងប្រើពាក្យ family book ទៅទេក៏បានដែរប៉ុន្តែគោលការណ៍នៃច្បាប់គេប្រើពាក្យពេញមកវាគឺ family record book សភៅគ្រួសារអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងសភៅគ្រួសារគឺជាសភៅដែលបង្ហាញអំពីទិន្នន័យច្បាស់លាស់ណាបង្ហាញអំពីទិន្នន័យនៃសមាជិកភាពក្នុងគ្រួសារហ្នឹងបាទឧទាហរណ៍ថា there are 3 names in our family record book my mother my brother and me ណា there are 3 names in our family record book my mother my brother and me មានន័យថាមានឈ្មោះ3នៅក្នុងសៀវភៅគ្រួសាររបស់ពួកយើងគឺម្ដាយរបស់ខ្ញុំបងប្រុសរបស់ខ្ញុំហើយនឹងខ្លួនខ្ញុំណា there are 3 names in our family record book my mother my brother and me បាទ clear បន្ទាប់មកទៀតគឺពាក្យ criminal record ណា criminal record នេះយើងប្រែថាលិខិតថ្កោលទោសបងប្អូនដឹងពីលិខិតថ្កោលទោសហើយគឺជាលិខិតមួយដែលបង្ហាញអំពីនិទានភាពឬក៏បង្ហាញអំពីជនដែលមានពិរុទ្ធភាពឬក៏គ្មានពិរុទ្ធភាពបើសិនជាបុគ្គលនឹងគាត់ធ្លាប់ពាក់ព័ន្ធជាមួយនឹងពិរុទ្ធភាពអំពីការប្រព្រឹត្តបទល្មើសអញ្ចឹងនៅពេលដែលគេទៅធ្វើលិខិតថ្កោលទោសគាត់ឲ្យវាយមកលោតឈ្មោះនឹងថាគាត់ធ្លាប់បានប្រព្រឹត្តបទល្មើសហើយធ្លាប់ជាប់មានប្រវត្តិធ្លាប់ជាប់ពន្ធនាគារជាបទអក្រិតជាបទមជ្ឈិមអីចឹងណាអញ្ចឹងអា criminal record នេះពេលបច្ចុប្បន្នដូចក្រសួងយុទ្ធភ័ពគាត់បង្កើតទៅជា app មួយសម្រាប់និស្សិតដែលគាត់នៅតាមបណ្ដាខេត្តហ្នឹងពីមុនគឺត្រូវឡើងមកធ្វើផ្ទាល់ណានៅលិខិតថ្កោលទោសហ្នឹងដើម្បីបញ្ជាក់អំពីភាពស្អាតស្អំរបស់ខ្លួនបច្ចុប្បន្នគឺមាន app មួយសម្រាប់ចុះឈ្មោះសម្រាប់ស្នើសុំលិខិតថ្កោលទោសតាមប្រព័ន្ធ app ទូរស័ព្ទហ្នឹងដូចឃើញនិស្សិតគាត់ត្រៀមប្រឡងវិជ្ជាជីវៈជាមេធាវីវិជ្ជាជីវៈកលាមជីឬក៏ចៅក្រមអាជ្ញាសាលាសាការីអីហ្នឹងគាត់មានលិខិតថ្កោលទោសនេះជាគោលការណ៍គឺគេតម្រូវឲ្យនិស្សិតទាំងអស់ហ្នឹងមានលិខិតថ្កោលទោសសម្រាប់ប្រឡងដើម្បីបញ្ជាក់អំពីភាពស្អាតស្អំណាអូខេអញ្ចឹងឧទាហរណ៍ថា before the entrance exam for the legal profession students are required to have a criminal record ណា before the entrance exam for the legal profession students are required to have a criminal record មានន័យថាមុនពេលប្រឡងចូលសម្រាប់វិជ្ជាជីវៈច្បាប់ legal profession ប្រែថាវិជ្ជាជីវៈច្បាប់ students និស្សិតហ្នឹងគឺ are required to have a criminal record សិស្សហ្នឹងនិស្សិតហ្នឹងគឺតម្រូវឲ្យមានលិខិតថ្កោលទោស criminal record លិខិតថ្កោលទោសបាទ clear បន្តមកទៀតគឺពាក្យ character reference ណា character reference យើងប្រែថាលិខិតបញ្ជាក់កិរិយាមេរយាទបញ្ជាក់អំពីកិរិយាមេរយាទរបស់គាត់មិនមនុស្សកោងកាចមនុស្សចូលចិត្តបកយលោះគិតពីផឹកស៊ីអីណាអញ្ចឹងកន្លែងស្ថាប័នខ្លះនៅពេលដែលប្រឡងអីគេច្រើនឲ្យឃុំសង្កាត់បញ្ជាក់អំពីកិរិយាមេរយាទណាបាទឧទាហរណ៍ថា character reference letter describe the skills and traits you display outside the workplace ណា character reference letters describes the skills and traits you display outside the workplace មានន័យថាលិខិតបញ្ជាក់កិរិយាមេរយាទគឺជាលិខិតដែលពិពណ៌នាអំពីជំនាញ skill ជំនាញហើយនឹងអត្តចរិត you display ដែលបង្ហាញណាដែលអ្នកបង្ហាញ outside the workplace គឺបង្ហាញនៅខាងក្រៅក្របខ័ណ្ឌការងារអាហ្នឹងគឺគេឲ្យឈ្មោះថាលិខិតបញ្ជាក់កិរិយាមេរយាទបាទមួយទៀតគឺពាក្យ celibacy ណា celibacy certificate ណា celibacy certificate ហ្នឹងគឺយើងប្រែថាលិខិតបញ្ជាក់ភាពនៅលីវណាបញ្ជាក់ថាគាត់អត់ទាន់មានគ្រួសារគាត់អត់ទាន់បានរៀបអាពាហ៍ពិពាហ៍គាត់អត់ទាន់បានមានគ្រួសារអាហ្នឹងគេឲ្យឈ្មោះថាលិខិតបញ្ជាក់ភាពនៅលីវបាទចឹងឧទាហរណ៍ថា the celibacy certificate is a document intended to prove the marital status single of its holder ណា
The celibacy certificate is a document intended to prove the marital status single of each holder មានន័យថាលិខិតបញ្ជាក់ភាពនៅលាវគឺជាឯកសារមួយដែលមានគោលបំណង intended ហ្នឹងមានគោលបំណងឬក៏មានចេតនា to prove ណាបញ្ជាក់ the marital status នៅស្ថានភាពគ្រួសារ marital ហ្នឹងស្ថានភាពអាពាហ៍ពិពាហ៍ single ថានៅលាវ of its holder របស់អ្នកកាន់កាប់លិខិតហ្នឹង its ហ្នឹងគឺសំដៅទៅលើអ្នកកាន់កាប់លិខិតណា its ហ្នឹងសំដៅទៅលើលិខិតអាហ្នឹងក្នុងក្របខ័ណ្ឌនៃវេយ្យាករណ៍ភាសាអង់គ្លេសគេប្រើពាក្យ possession ណា possession pronoun មានន័យសព្វនាមបញ្ជាក់អំពីកម្មសិទ្ធិបាទ clear បន្ទាប់មកទៀតគឺគេប្រើពាក្យ ownership transfer ណា ownership transfer ហ្នឹងយើងប្រែថាលិខិតផ្ទៃសិទ្ធិកាន់កាប់ណា ownership transfer លិខិតផ្ទៃសិទ្ធិកាន់កាប់ចឹងឧទាហរណ៍ថា my friend sold a land to buyer after the sale was completed he completed the ownership transfer to the buyer មានន័យថាមិត្តភ័ក្តិរបស់ខ្ញុំហ្នឹងគឺបានលក់ដីមួយកន្លែងទៅឲ្យអ្នកទិញក្រោយអំពីការលក់ហ្នឹងគឺបានចប់សពគ្រប់មិត្តភ័ក្តិរបស់ខ្ញុំក៏បានបំពេញនីតិវិធីផ្ទៃសិទ្ធិកាន់កាប់នៃ ownership transfer ផ្ទៃលិខិតផ្ទៃសិទ្ធិកាន់កាប់ to the buyer ទៅកាន់អ្នកទិញអាហ្នឹងគឺជាគោលការណ៍គ្រឹះមុននឹងអ្នកទិញនឹងអ្នកលក់គាត់ទិញនៅអចលនវត្ថុគាត់តែងមានអំពីគោលការណ៍ក្នុងកងត្រាគេចែងពីដំណាក់កាលនៃការបង់ប្រាក់ដំណាក់កាលនៃការកក់ប្រាក់អីចឹងទៅបន្ទាប់ពីអនុវត្តចប់សពគ្រប់ហើយមានដំណាក់កាលនៃការផ្ទៃសិទ្ធិណាផ្ទៃសិទ្ធិកាន់កាប់ហ្នឹងបាទដូច្នេះលិខិតបែបបរដ្ឋបាលពាក់ព័ន្ធជាមួយនឹងភាសាអង់គ្លេសរឿង criminal court មានប្រមាណប៉ុណ្ណឹងសង្ឃឹមថាបងប្អូនបានសិក្សាហើយអាចយល់ដឹងអំពីចំណុចក្នុងការសិក្សានៅលិខិតបែបបរដ្ឋបាលទាំងអស់ហ្នឹងបាទអូខេបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ